បងអាចនឹងមានថ្ងៃនេះបងសប្បាយចិត្តខ្លាំងមែនទែនហើយក៏អរគុណដល់ខ្លួនឯងទី1ដែលខិតខំប្រឹងប្រែងជំនះមកដល់ពេលនេះហើយនឹងអរគុណទៅដល់ប៉ាម៉ាក់បងដូចគ្នាដែលគាត់លះបង់គ្រប់បែបយ៉ាងទាំងអស់ដើម្បីមកឲ្យបងមានថ្ងៃហ្នឹងបានរងចាំ support គ្រប់គ្រងមិនថាយើងបរាជ័យឬក៏ជោគជ័យគឺគាត់តែងតែនៅចាំលើកទឹកចិត្តរបស់យើងជំរុញបន្ថែមគាត់សុខចិត្តទឹកខ្ចីលុយដល់ដទៃដើម្បីមកបង់ថ្លៃសិក្សាបងក្នុងរយៈពេលដែលបងចូលឆ្នាំទី1ដូចគ្នាចឹងមកគាត់ថាអាហ្នឹងគឺជាការលះបង់ដ៏ធំធេងសម្រាប់បងនៅក្នុងការដែលគាត់អឺចិញ្ចឹមបីបាច់បងដូចគ្នាអញ្ចឹងបងពិតជាមានមោទនភាពហើយនឹងអរគុណគាត់ខ្លាំងមែនតើ ហើយកូនបានរៀនចប់ថ្ងៃនេះក៏កូនល្អខ្លាំងបំផុតហើយព្រោះកូនកុំប្រឹងទាំងអស់គ្នាជាចុងក្រោយម៉ាក់ក៏សូមអបអរសាទរកូនមួយក្មួយនិស្សិតដែលបានបញ្ចប់ការសិក្សានៅក្នុងថ្ងៃនេះ ចឹងដំបូងខ្ញុំបាទសូមជម្រាបសួរខ្ញុំបាទឈ្មោះ Dan David ដែលជានិស្សិតដែលបានបញ្ចប់ការសិក្សានៅផ្នែកមហាវិទ្យាល័យអាកាសចរស៊ីវិលក្នុងជំនាញគ្រប់គ្រងក្រុមហ៊ុនអាកាសចរនិងអាកាសយានដ្ឋាននៅសាកលវិទ្យាល័យបាធាអន្តរជាតិទីតាំងទី2ស្ពានអាកាសចោមចៅចំពោះអារម្មណ៍របស់បងបងអាចនិយាយបានថារំភើបហើយក៏មានមោទនភាពខ្លួនឯងហើយក៏មានអារម្មណ៍ច្រើនលាយឡំចូលគ្នានៅក្នុងនោះដូចគ្នាដោយសារការទទួលសញ្ញាបត្រមួយហ្នឹងវាមិនមែនតែជាយើងគាត់ថាការខំប្រឹងរបស់យើងតែម្នាក់ឯងនឹងធ្វើបានទេ វាមានកត្តារួមចំណែកជាច្រើនហើយក្នុងនឹកអីដល់ណៃសួរហ្នឹងក៏បងនៅឃើញមនុស្សពីរនាក់ដែលគាត់តែងតែនៅពីក្រោយមកបងដែលគាត់រងចាំ support គ្រប់គ្រងមិនថាយើងបរាជ័យឬក៏ជោគជ័យគឺគាត់តែងតែនៅចាំលើកទឹកចិត្តរបស់យើងគឺប៉ាម៉ាក់របស់បងដែលគាត់លះបង់គ្រប់បែបយ៉ាងទាំងអស់ដើម្បីមកឲ្យបងមានថ្ងៃហ្នឹងបានអញ្ចឹងអារម្មណ៍ទី1បងរំភើបខ្លាំងទី2ក៏ដឹងគុណខ្លាំងក្នុងការដែលគាត់លះបង់ដើម្បីឲ្យយើងមានថ្ងៃហ្នឹងដូចគ្នាបើសិនជាអត់មានគាត់ក៏អត់មានបងនៅថ្ងៃហ្នឹងដែរគាត់ជាអ្នកដែលផ្ដល់កំណើតទី1ទី2គឺគាត់បង្កើតបងមកហើយគាត់មិនមែនឲ្យបងទៅណាចោលអត់គិតអត់ខ្វល់ទេគាត់តែងតែព្យាយាមក្នុងការបាយបាយថែរក្សាយើងតាំងពីក្មេងរហូតមកដល់ពេលសប្តាហ៍ថ្ងៃគាត់ជាអ្នកដែលផ្គត់ផ្គង់នៅថវិកាឬក៏សម្ភារៈមួយចំនួនដែលយើងត្រូវការក្នុងការដែលសិក្សារៀនសូត្រហើយគាត់ក៏តែងតែប្រាប់បងថាបើសិនជាខ្វះអីឲ្យប្រាប់គាត់ដោយសារពាក់ព័ន្ធជាមួយនឹងគាត់ធ្លាប់ពីក្មេងគាត់ថាគាត់អត់មានឱកាសក្នុងការបានរៀនដូចយើងទេគាត់ក៏អត់មានឱកាសក្នុងការដែលអឺបានទទួលសញ្ញាបត្រដូចយើងដែរអញ្ចឹងគាត់ចង់ឲ្យកូនគាត់អត់ចង់ឲ្យកូនគាត់ដូចគាត់ទេអញ្ចឹងគាត់ត្រូវតែខិតខំប្រឹងប្រែងបែបម៉េចខ្លះលះបង់បែបម៉េចខ្លះដើម្បីឲ្យបងមានថ្ងៃហ្នឹងអញ្ចឹងបានបងនឹកឃើញដល់ប៉ាម៉ាក់របស់បងអញ្ចឹងមានន័យថាអាការដែលបងបានមកដល់ថ្ងៃហ្នឹងក៏ដោយសារតែប៉ាម៉ាក់របស់បងដែលការខិតខំប្រឹងប្រែងនិងការលះបង់របស់គាត់ដូចគ្នាតាមពិតទៅការបបងកាត់សរបងមិនថាជាជំរើសដែលមិនល្អទេដោយសារអ្នកខ្លះក៏គេមានបោះបង់ការសិក្សាដើម្បីទៅរកស៊ីដើម្បីចិញ្ចឹមខ្លួនឯងឬក៏គ្រប់គ្រងគ្រួសាររបស់គេអញ្ចឹងជាផ្នែកមួយរបស់ការគិតរបស់គេតែចំពោះបងក៏ធ្លាប់គិតថាបងបោះបង់ការសិក្សាដោយសារយើងជាភាពទី1ពិបាកទី2បងអត់ចង់ឲ្យប៉ាម៉ាក់គាត់ពិបាកខ្លាំងកាន់តែខ្លាំងនៅពេលដែលបងមករៀននេះអញ្ចឹងបងក៏ធ្លាប់គិតថាតើនៅពេលដែលបងមករៀនហ្នឹងបងអាចនឹងរៀនចប់អត់អញ្ចឹងក៏បងគិតខ្លួនឯងថានៅពេលដែលបងរៀនបងគួរធ្វើមិនខ្លះដើម្បីឲ្យការរៀនរបស់យើងអាចជោគជ័យនៅអនាគតហើយដូចឯងសួរចឹងថាពេលខ្លះធ្លាប់បោះបោះធ្លាប់ដល់សូម្បីតែពេលរៀនណាក៏បងសម្រាប់ចិត្តថារៀន okay រៀននៅសាកលវិទ្យាល័យដើម្បីទទួលបានសញ្ញាបត្រប៉ុន្តែក៏បងនៅតែពេលខ្លះយើងហត់ពេកយើងមានសម្ពាធច្រើនពេកតាំងពីការសិក្សារៀនសូត្រផងឬក៏ពេលខ្លះយើងធ្វើការងារអញ្ចឹងសម្ពាធច្រើនច្រើនវាបូកផ្សំចូលគ្នាទៅបងក៏ធ្លាប់មានអារម្មណ៍ថានឹងបោះបង់ការសិក្សាដូចគ្នាប៉ុន្តែនៅពេលដែលបងកលេចមកវិញទៅមើលលោកទាំងពីរប៉ានិងម៉ាក់របស់បងបងគាត់ថាហេតុអីបានសម្ពាធឬក៏បញ្ហាទាំងអស់ហ្នឹងបងត្រូវបោះបង់អីដែលគាត់ខំលះបង់ប្រឹងប្រែងសឹងថាមួយជីវិតរបស់គាត់មិនថាគាត់ហត់មិនក៏គាត់ហ៊ានឈប់ដើម្បីមក support ក្នុងការគ្រប់គ្រងในការដែលបងសិក្សាប៉ុណ្ណឹងអញ្ចឹងគ្រាន់តែបងមានសម្ពាធខ្លួនឯងប៉ុណ្ណឹងបងអត់អាចរីរេឬក៏ប្រឈប់ការដែលបងត្រូវតែបន្តការសិក្សារបស់បងអញ្ចឹងបើសិនជាបងជួបបញ្ហាហ្នឹងត្រូវតែដោះស្រាយហើយនឹងខិតខំប្រឹងប្រែងបន្តទៀតហើយនឹងដើរទៅមុខបន្តអញ្ចឹងការខិតខំប្រឹងប្រែងការរៀនសូត្ររបស់បងបងនៅតែខំបន្តទៀតទោះបីមានបញ្ហាបែបម៉េចឬក៏ជួបឧបសគ្គបែបម៉េចយើងត្រូវឆ្លងឲ្យផុតហើយប៉ាម៉ាក់របស់បងនៅពេលដែលគាត់លះបង់បងឃើញបែបហ្នឹងគឺជាកម្លាំងចិត្តដ៏ធំនៅពីក្រោយខ្នងបងនៅក្នុងការដែលជាជំរុញការទឹកចិត្តឲ្យបងខិតខំប្រឹងប្រែងនេះតែខ្លាំងហើយមានបញ្ហាត្រូវតែចេះដោះស្រាយនៅបញ្ហាទាំងអស់ហ្នឹងកុំឲ្យគាត់ពិបាកចិត្តជាមួយយើងកាន់បន្ថែមទៀតពេលខ្លះនិស្សិតយើង ក៏ដូចជាបងនិងបងបងដទៃទៀតប្រហែលជាអាចនឹងដូចបងដូចគ្នាយើងមិនមែនមកសិក្សារៀនសូត្រនៅថ្នាក់សាកលវិទ្យាល័យយើងយកតែចំណេះដឹងពីសាកលវិទ្យាល័យយើងរៀនតែមួយមុខទេគឺយើងត្រូវការដកស្រង់បទពិសោធន៍ការងារផ្សេងផ្សេងៗហើយនឹងទៅធ្វើការងារដើម្បីបានប្រាក់កម្រៃឬក៏អាចថាប្រាក់ខែដើម្បីចិញ្ចឹមខ្លួនឯងឬក៏ផ្គត់ផ្គង់ខ្លួនឯងនៅពេលដែលយើងរៀនសូត្រហ្នឹងអញ្ចឹងมันអត់ទេក្នុងការដែលយើងជួបនៅឧបសគ្គឬក៏សម្ពាធអីផ្សេងផ្សេងៗពួកអីពេលខ្លះការងារណាក៏មានអឺអាចថាភាពមិនល្អឬក៏ភាពមិនល្អឥតខ្ចោះអញ្ចឹងវាធ្វើឲ្យតែតែមានឧបសគ្គមួយចំនួនរារាំងធ្វើឲ្យការងារនឹងរាំងស្ទះអញ្ចឹងក៏ក៏យើងក៏យើងក៏តែងតែជួបដែរនៅក្នុងការដែលសម្ពាធអីផ្សេងផ្សេងៗដូចគ្នាអញ្ចឹងបងគាត់ថាច្រើនបងជួបរយៈពេល3ឆ្នាំ4ឆ្នាំហ្នឹងគឺបងបានមានបទពិសោធន៍ច្រើនខ្លាំងមែនតើអញ្ចឹងបងគាត់ថាវាល្អហើយវាបានបរៀនបងច្រើនខ្លាំងមែនតើរហូតដល់បងអាចនឹងមានថ្ងៃនេះបងសប្បាយចិត្តខ្លាំងមែនតើហើយក៏អរគុណដល់ខ្លួនឯងទី1ដែលខិតខំប្រឹងប្រែងជំនះមកដល់ពេលនេះហើយនឹងអរគុណទៅដល់ប៉ាម៉ាក់បងដូចគ្នាដោយសារបើមិនមានការគ្រប់គ្រងជំរុញពីគាត់ពីក្រោយខ្នងក្នុងការជួយបីបាច់ថែរក្សាបងទេហើយបើពេលខ្លះបងហត់អីចឹងគាត់តែឃើញមុខគាត់គាត់ទេគាត់ call មកយើងក៏បងសប្បាយចិត្តដែរអញ្ចឹងគេកម្លាំងទឹកលើកទឹកចិត្តមួយដើម្បីឲ្យបងខិតខំប្រឹងប្រែងបន្តទៀតគាត់លះបង់អត់លក្ខខណ្ឌណាអូនគាត់ខំប្រឹងខ្លាំងមែនតើរហូតដល់ថ្នាក់បងគិតថាបងសិតខ្លួនឯងបងមានគោលដៅខ្លួនឯងមួយថាថ្ងៃណាមួយបងនឹងខិតខំប្រឹងប្រែងរកលុយឲ្យបានច្រើនមានការងារល្អហើយបងនឹងគ្រប់គ្រងទៅឲ្យគាត់វិញបងសង្កត់ថាចង់ឲ្យគាត់អឺឈប់ហត់តែម្ដងគាត់សម្រាប់នៅផ្ទះគាត់មានប្រាក់ខែដែលកូនគាត់គ្រប់គ្រងជូនហើយគាត់enjoy life របស់គាត់នៅពេលដែលគាត់បានលះបង់អារយៈពេលប្រហែលឆ្នាំដែលគាត់ខិតខំប្រឹងប្រែងក្នុងការដែលផ្គត់ផ្គង់បងហ្នឹងបងនឹងហ្នឹងជាគោលដៅរបស់បងមួយទៀតបន្ថែមតែបងនឹងគិតថាបងនឹងត្រូវខិតខំយ៉ាងម៉េចដើម្បីឲ្យគាត់ស្រួលម្ដងឲ្យគាត់មានភាពសុខស្រួលក្នុងការដែលគាត់រស់នៅម្ដងព្រោះអីបងឃើញគាត់រាល់ថ្ងៃបងឃើញគាត់ពិបាកខ្លាំងមែនតើគាត់ខិតខំធ្វើការរកស៊ីយើងលក់ដូរមិនយើងលក់បានរាល់ថ្ងៃអញ្ចឹងពេលខ្លះក៏មានថ្ងៃខ្លះអត់ដាច់ក៏មានថ្ងៃខ្លះមានបញ្ហានេះក៏មានថ្ងៃខ្លះបញ្ហានោះសូម្បីតែគាត់រកស៊ីមួយមុខហ្នឹងដើម្បីផ្គត់ផ្គង់យើងអត់គ្រាន់តែគាត់សុខចិត្តទៅរកមួយមុខទៀតអញ្ចឹងថាការងាររបស់គាត់កាន់តែកើតណាគាត់ងើបទៅពីម៉ោង3ផងគាត់ដើម្បីធ្វើកិច្ចការរកស៊ីរបស់គាត់ដូចម៉ាក់បងគាត់លក់បាយម្ហូបអញ្ចឹងគាត់ត្រូវតែងើបពីព្រលឹមម៉ោង3ម៉ោង4ភ្លឺដើម្បីធ្វើបាយធ្វើម្ហូបឲ្យភ្ញៀវហើយបងសូម្បីតែបងដែលជាកូនគាត់ដែលរស់នៅមួយគាត់តាំងពីក្មេងណាក៏បងមានអារម្មណ៍ថាអាហ្នឹងក៏ជាសម្ពាធហើយក៏ជាការងារដែលធ្ងន់ធ្ងរមួយខ្លាំងមែនតើរហូតដល់បងតាមពិតរហូតដល់បងអត់អត់ចង់ធ្វើដូចគាត់ទេបងអត់ចង់លក់ដូរអីដូចគាត់ដោយសារវាហត់ខ្លាំងពេកអញ្ចឹងមកគាត់ថាអាហ្នឹងគឺជាការដែលគាត់លះបង់ខ្លាំងបំផុតដែលគាត់អឺខិតខំប្រឹងប្រែងដើម្បីឲ្យបងមកបន្តការសិក្សានៅហ្នឹងហើយអឺដូចថាពេលខ្លះពិបាកខ្វះខាតអីដូចតែបងរៀននៅក្នុងមហាវិទ្យាល័យអាកាសចរស៊ីវិលអូនដូចធ្លាប់ដឹងថាជាមហាវិទ្យាល័យមួយដែលគុណភាពប៉ុន្តែក៏តម្លៃបើយើងប្រៀបធៀបទៅក៏អាចនឹងខ្ពស់ដែរអញ្ចឹងក៏ជាការដែលគាត់ជំរុញបន្ថែមគាត់ចូលចិត្តទឹកខ្ចីលុយដល់ដទៃដើម្បីមកបង់ថ្លៃសិក្សាបងក្នុងរយៈពេលដែលបងចូលឆ្នាំទី1ដូចគ្នាអញ្ចឹងមកគាត់ថាអាហ្នឹងគឺជាការលះបង់ដ៏ធំធេងសម្រាប់បងនៅក្នុងការដែលគាត់ចិញ្ចឹមបីបាច់បងដូចគ្នាហើយតាមពិតបើបងឲ្យរៀបរាប់ទៅគាត់លះបង់ច្រើនណាស់ណាអូនប៉ុន្តែយើងអត់អាចរៀបរាប់អស់ថាគាត់ធ្វើអីខ្លះបានទេគ្រាន់តែយើងដឹងថាគាត់ហត់យ៉ាងខ្លាំងដើម្បីមកឲ្យយើងមានថ្ងៃនេះអញ្ចឹងបងពិតជាមានមោទនភាពហើយនឹងអរគុណគាត់ខ្លាំងមែនតើគឺថាគាត់ធ្លាប់ជួបលំបាកខ្លាំងរហូតដល់ថ្នាក់ថាឲ្យបងជួយព្រៀនទៅធ្វើការអីផ្សេងដើម្បីជួយ support គាត់ណាបងហ៊ាននិយាយថាអត់ដែលជួបបញ្ហាហ្នឹងទេព្រោះអីបងជឿលើប៉ាម៉ាក់បងគាត់សុខចិត្តថាគាត់ទ្រាំពិបាកខ្លួនឯងគាត់លះបង់នឿយហត់មិនក៏ដោយគាត់អត់ឲ្យកូនគាត់ឈប់រៀនទេអាហ្នឹងជា quote ប្រចាំខ្លួនរបស់គាត់អញ្ចឹងទោះបីគាត់ពិបាកប៉ុណ្ណាក៏គាត់អត់ដែលប្រាប់បងដែរអញ្ចឹងជាអានេះដែលបងគាត់ថាបងអរគុណគាត់ដែលអានេះអាចថាជាសម្ពាធដ៏ធំមួយក្នុងជីវិតរបស់គាត់ដែលថាពេលដែលគាត់ជួបមានលំបាកអញ្ចឹងគាត់ត្រូវការអ្នកដោះស្រាយអញ្ចឹងគឺប៉ានិងម៉ាក់ជាអ្នករួមគ្នាដោះស្រាយទាំងពីរគាត់អត់ឲ្យប៉ះពាល់ដល់ការសិក្សារបស់បងឯងហើយក៏គាត់អត់ដែលប្រើប្រាស់ពាក្យថាឲ្យកូនឈប់រៀនដើម្បីទៅជួយចិញ្ចឹមគាត់ដែរគាត់មានតែពាក្យមួយម៉ាត់ដែលគាត់តែងតែផ្ដាំបងថាគាត់អត់បានរៀនទេអញ្ចឹងគាត់អត់ឲ្យកូនគាត់ដូចគាត់ទេគាត់ត្រូវតែឲ្យកូនគាត់រៀនឲ្យបានខ្ពង់ខ្ពស់ អស់ផលិតភាពដែលគាត់អាចធ្វើបានមិនត្រឹមតែបងបញ្ចប់ថ្នាក់បញ្ញាបត្រហ្នឹងបងទទួលបានបញ្ញាបត្រផ្នែកអាកាសចរហ្នឹងទេគាត់ថាគាត់នឹងព្យាយាមខំប្រែប្រឹងប្រែងបន្តទៀតដើម្បីឲ្យបងបន្តការសិក្សាថ្នាក់អនុបណ្ឌិតឬក៏បើអាចជាថ្នាក់បណ្ឌិតបន្ថែមទៀតអាហ្នឹងគាត់បានមានប្រសាសន៍មកបងអញ្ចឹងអញ្ចឹងបងអរគុណគាត់ខ្លាំងមែនតើដែលគាត់អត់ដែលគាត់ថានឹងឲ្យបងបាត់បង់ការសិក្សាដើម្បីទៅជួយចិញ្ចឹមគាត់តែដល់ពេលតាំងតែបងដឹងក្តីមកបងឃើញគាត់ហត់បងឃើញគាត់ពិបាកបងឃើញគាត់តស៊ូលះបង់គ្រប់បែបយ៉ាងទាំងអស់អញ្ចឹងបងគាត់ថាបងអត់គួរធ្វើចំណុចណាមួយឬក៏រឿងអីមួយដែលឲ្យគាត់មកពិបាកដោយសារបងទៀតទេអញ្ចឹងបើសិនជាគាត់គ្រប់គ្រងការសិក្សារបស់បងឲ្យបងរៀនបងតែតែខំខិតខំប្រឹងប្រែងរៀនខ្លួនឯងបងត្រូវតែយកមោទនភាពដើម្បីជូនគាត់ទៅវិញឲ្យគាត់សប្បាយចិត្តហើយនឹងឲ្យគាត់មានមោទនភាពទៅលើកូនប្រុសរបស់គាត់ដូចគ្នាបងចង់ស្នើសុំម៉ាក់ប៉ាបងបានហើយបងចង់ប្រាប់គាត់នឹងថ្ងៃហ្នឹងហើយបងសង្ឃឹមថាគាត់នឹងឃើញវីដេអូនោះដូចគ្នាបងចង់ប្រាប់គាត់ថាឥឡូវនេះកូនគាត់អត់សូវពិបាកដូចកាលមុនទេក៏មានប្រាក់ខែក៏មានការធ្វើការដើម្បីជំនួសឯងបានល្អដែរអញ្ចឹងសូមឲ្យគាត់គិតទៅលើខ្លួនឯងគាត់ស្រឡាញ់ខ្លួនឯងហើយនឹងអឺគ្រួសារប៉ាម៉ាក់គាត់មើលថែសុខភាពខ្លួនឯងឲ្យបានល្អគាត់ចំណាយពេលខ្លះដើម្បី take care ខ្លួនឯងវិញកុំដាក់សម្ពាធលើខ្លួនឯងពេកដើម្បីឲ្យគាត់មានសុខភាពល្អហើយនឹងបន្តជាមលុបរហូតដល់ចាស់កោងខ្នងជាមួយនឹងកូនកូនហើយបន្តនៅរងចាំមើលភាពជោគជ័យរបស់កូនបន្តបន្តទៀតហើយអឺកុំម៉ាក់កុំខំខ្លាំងពេកដោយសារកូនកូនឥឡូវក៏ហ៊ានធូរក្នុងការដែលអាចដោះស្រាយបញ្ហាខ្លួនឯងបានហើយក៏ធំដឹងក្តីហើយក៏អរគុណម៉ាក់ដូចគ្នាហើយអឺមួយទៀតបងចង់អរគុណខ្លាំងមែនទែនទៅដល់ម៉ាក់ហើយនិងប៉ាដែលខិតខំប្រឹងប្រែងលះបង់គ្រប់យ៉ាងទាំងអស់មិនថាគាត់ពិបាកមិនថាគាត់ជួបបញ្ហាអីក៏គាត់អត់ដែរបងដឹងអត់ដែរបងពិបាកជាមួយហើយគាត់តែងតែនៅតែពីក្រោយក្នុងការដែល support ក្នុងការដែលគ្រប់គ្រងយើងនៅពេលដែលបងពិបាកហើយនឹងតែងតែលើកទឹកចិត្តនៅពេលដែលយើងពិបាកដូចគ្នាហើយក៏ជាតែងតែមានមោទនភាពនៅពេលដែលបងបានជោគជ័យដូចគ្នាអញ្ចឹងអីដែលបងសូមអរគុណទៅដល់ប៉ាម៉ាក់របស់បងខ្លាំងមែនតើអានេះ ម៉ាក់មិនហត់មិននឿយនឹងការតស៊ូលក់ដូរបន្តិចបន្តួចនេះដើម្បីកូនព្រោះកូនធ្វើបានល្អរៀនបានចប់ទោះបីជាដឹងថាម៉ាក់គ្មានលុយច្រើនសម្រាប់ការផ្គត់ផ្គង់ដល់កូនរៀនហើយខំប្រឹងដល់ខ្លួនឯងទោះតែបានចប់នៅថ្ងៃនេះម៉ាក់ក៏សប្បាយខ្លាំងបំផុតហើយម៉ាក់ក៏ចង់អរគុណកូនដែលកូនខំប្រឹងតាំងពី ម៉ាក់មិនដែលមានលុយហើយកូនក៏ប្រឹងទាំងអស់គ្នាប៉ាក៏ប្រឹងទាំងអស់គ្នាហើយកូនបានរៀនចប់ថ្ងៃនេះក៏កូនល្អខ្លាំងបំផុតហើយព្រោះកូនកុំប្រឹងទាំងអស់គ្នាជាចុងក្រោយម៉ាក់ក៏សូមអបអរសាទរកូនក្មួយក្មួយនិស្សិតដែលបានបញ្ចប់ការសិក្សានៅក្នុងថ្ងៃនេះ ពួកបងប្អូនជំនាន់ក្រោយបងចង់លើកទឹកចិត្តទៅដល់ពួកគាត់ថាដូចបងបងធ្លាប់និយាយថាប៉ាម៉ាក់បងគាត់លះបង់ខ្លាំងមែនតើហើយគាត់ក៏ជួបមានបញ្ហាច្រើនខ្លាំងមែនតើមិនថាតែបងជាអ្នករៀនក៏បងជួបបញ្ហាច្រើនដែរអញ្ចឹងសិតបញ្ហាទាំងអស់ហ្នឹងសិតសឹងតែមានដំណោះស្រាយគ្រាន់តែពេលខ្លះវាទាមទាររយៈពេលអញ្ចឹងសូមឲ្យគាត់កុំឆាប់បោះបង់ don't give up ហើយគាត់នៅតែបន្តក្នុងការមានបើសិនជាយើងជួបបញ្ហាយើងត្រូវតែដោះស្រាយបញ្ហាទាំងអស់ហ្នឹងកុំគិតវេះហើយយើងត្រូវខិតខំប្រឹងប្រែងបន្តទៀតដើម្បីឲ្យខ្លួនយើងបើថាជាបើយើងសិក្សាវិញឲ្យយើងមានសមត្ថភាពពិតប្រាកដក្នុងការដែលយើងបំពេញការងារហើយបើគាត់អឺទៅកន្លែងធ្វើការវិញឲ្យគាត់មានភាពស្មោះត្រង់ហើយនឹងឲ្យគាត់ខិតខំប្រឹងប្រែងធ្វើការដោយអស់ពីចិត្តហើយអឺអាហ្នឹងអីដែលជាសារផ្ដាំផ្ញើពួកគាត់ដូចគ្នាដើម្បីឲ្យពួកគាត់ជាធនធានមនុស្សល្អសម្រាប់សង្គមជាតិយើងទាំងមូលហើយក៏អាចទៅជាអឺយុវជនជំនាន់ក្រោយដែលជួយអភិវឌ្ឍប្រទេសជាតិយើងទាំងមូលដូចគ្នាហើយបើពាក់ព័ន្ធជាមួយនឹងសាកលវិទ្យាល័យវិញគឺបងសូមថ្លែងអំណរគុណយ៉ាងខ្លាំងមែនទែនដែលបងអត់អាចថាយកអីមកប្រៀបផ្ទឹមបានគឺអាដាម Dudley Chang ដែលគាត់ជាស្ថាបនិកនៃ Balti Group ហើយនឹងលោកបានផ្ដល់ឱកាសផ្ដល់អាហារូបករណ៍មកឲ្យបងសិក្សារៀនសូត្រនៅក្នុងមហាវិទ្យាល័យអាកាសចរស៊ីវិលនេះតាំងពីឆ្នាំទី1រហូតដល់ឆ្នាំទី4ហើយក៏អរគុណទៅដល់អាដាមស្កាវិទ្យាអាដាមលីណាវុតដែលគាត់បានផ្ដល់ឱកាសអាហារូបករណ៍បន្ថែមទៅលើអាហារូបករណ៍ដែលអាដាមដែលបានផ្ដល់ឲ្យរហូតដល់100%ក្នុងឆ្នាំទី3ទី4ក្នុងការដែលឲ្យបងសិក្សាដោយអត់គិតថ្លៃអញ្ចឹងឱកាសនេះគឺពិតជាឱកាសមានឱកាសប្រាក់ខ្លាំងមែនទែនដែលគាត់ផ្ដល់ឲ្យបងឲ្យបងពិតជាសប្បាយចិត្តហើយនឹងគ្មានពីអីដែលថាអរគុណគាត់ឲ្យអស់ពីចិត្តណាគឺមានតែម្រាមដៃ10អរគុណគាត់ខ្លាំងមែនទែនហើយនឹងលោកយុ UC លោកយុហវណ្ណៈដែលបានមើលថែនឹងបរៀនបងតាំងពីក្មេងដល់ចេះរហូតដល់សប្តាហ៍ថ្ងៃហើយនឹងអ្នកគ្រូរិស័យដូចគ្នា ហើយក៏ជាកន្លែងមួយដែលបណ្ដុះបណ្ដាលបងពីក្មេងដែលអត់ទាន់ចេះទាំងអស់រហូតមកដល់ដែលបងមានសមត្ថភាពធ្វើការបានដល់រាល់ថ្ងៃអញ្ចឹងបងអរគុណខ្លាំងមែនទែនសូមអរគុណ Belty International University, the future of global leaders.